នេះគឺជាដើមផ្កាចេជតុំអ្នកខ្លះគេហៅថាដើមផ្ការំចេកអ្នកខ្លះទៀតគេហៅថាដើមផ្កាដោះក្បីខ្ញុំមានពីកុំធំធំនៅខាងក្រោយផ្ទះខ្ញុំបានទទួលផ្កានេះពីបងស្រីខ្ញុំយូរមកដល់អស់រយៈពេលមួយឆ្នាំហើយការពីเติบតើយកមកដំបងនឹងវានៅទួចហើយវាមានកម្ពស់តែប្រហែលជា1ម៉ែត្រកន្លះអីទេឥឡូវនេះដោយសារតែវាបានមកនៅនឹងដីដែលមានជីវជាតិជឹងមុន នឹងការស្រោចទឹកថែទាំដិតដាល់បានល្អជាងមុនវាក៏លូតលាស់បែកមេសាខាទៅឈឹងទៅឆៃឲ្យនឹងមានកម្ពស់ខ្ពស់រហូតដល់ខ្ញុំនឹងត្រូវដាក់ចម្ដားឡើងទៅអាចប៉ះចុងស្លឹករបស់វាបានតាំងពីមេធាងវាលូតលាស់ទៅសាយទៅសុំមកខ្ញុំបានសង្កេតឃើញមានចំណុចមួយដែលខ្ញុំគិតថាវាប្លែកខុសពីដើមឈើដើមផ្កាផ្សេងទៀតទូទៅដែលខ្ញុំធ្លាប់ស្គាល់កន្លងមក នោះគឺវាស្រាប់តែមានមេឃដ៏ច្រើនដោះចេញនៅទំពក់ដែលមានរៀងខប់ដូចជាមុខមុខនួយសទូចធ្ពក់ដែលអាចធ្ពក់ទាញស្អីម្យ៉ាងបានងាយស្រួលអញ្ចឹងនិយាយពីត្បូងខ្ញុំអត់ចាប់អារម្មណ៍ពីរឿងនឹងទេខររាន់តែបានឃើញមេឃរបស់ដើមផ្កាចេជតុំហ្នឹងគឺមានមួយមេឃដែលវាបែកចេញពីគល់មៅហ្នឹងវាហាក់ដូចជាមានស្អីខ្ទាស់វាមិនហើយបាក់ធ្លាក់ហើយបើមើលពីឆ្ងាយទៅឃើញដូចជាវាជំពាក់ដូចជាវាតាក់ទៅនឹងរបស់អីមួយ ល <mí> ុ đó, ះដល <downstairs> oh, ់ខ្ញុំមកពិនិត្យមើលវាឲ្យចិត្តតើបឃើញថានេះគឺចិត្តពុទ្ធធម្មជាតិដែលដុសចេញមកពីមេឃធាងរបស់វាខ្លួនឯងហើយវាធ្វើឲ្យមេឃដើមផ្កាហ្នឹងឲ្យស្ថិតនៅទីតាំងមួយរៀងដូចសំតំនងម្យ៉ាងដែរប៉ុន្តែប្រសិនបើយើងទុកឲ្យវានៅរបៀបអ៊ីចឹងក៏មិនល្អប៉ុន្មានដែរព្រោះថានៅពេលដែលមេឃដែលបែកចេញហ្នឹងវាកាន់តែធំកាន់តែរឹងមាំ គឺយើងនឹងមិនអាចចាប់ពុតវាឲ្យត្រង់ឡើងទៅលើបានទេហើយតើការនាំមែកវាឲ្យត្រង់ឡើងទៅលើស្រោះគ្នាទេវានឹងធ្វើឲ្យយើងខាត់បងផ្ទៃដីខាងក្រោមនឹងច្រើអ្នកធ្លាប់ដាំធ្លាប់ថែតอมដើមផ្កាចេកទុំនឹងប្រហែលជាមានបបពិសោធន៍ដូចគ្នាអញ្ចឹងដែរមើលទៅគឺយើងត្រូវឆ្លៀតចាប់ទាញចាប់ពុតចាប់ចងវាជាញឹកញាប់ដើម្បីពេលវាធំឡើងវាคลายទៅជាដើមផ្កាដែលមានសម្ដាប់ធ្នាប់ល្អ ហើយមេធាងដលត្រឈងតិឆៃបោះវានឹងក៏ក្រាលក្រូបលដបូលផ្ទះបានត្រជាទៅជុំសក្ដំរូមនីទៅតាមនឹងដែរអើតារឿងដើមផ្ការចេកតុំនេះបានបងរៀនអវ័យខ្លះដល់យើងមេរៀនទី1គឺមានជីវិតត្រូវតែមានបញ្ហាដោយជាពំរួយហើយបញ្ហាដែលយើងមើលទៅដូចជារឿងតូចតាចកំពេចកំពកក៏ពិតមែន ប៉ុន្តែប្រសិនបើយើងទុកបញ្ហាតូចតាចនោះចោលវាអាចនឹងរីកធំឡើងធំឡើងម្ដងបន្តិចម្ដងបន្តិចជារៀងរាល់ថ្ងៃហើយថ្ងៃណាមួយវានឹងបង្កភយន្តរាយផ្សេងផ្សេងដែលយើងនឹកស្មានមិនដល់មេរៀនទី2គឺបើចង់អប់រំទូមានព្រៀនប្រដៅកូនចៅយើងត្រូវតែធ្វើតាំងពីពេលដែលពួកគេនៅតូចតូចអើយយើង ពិបាកណាស់នៅក្នុងការពត់លត់ដំជីវិតមួយដែលបានចាក់រុញយ៉ាងជ្រៅហើយមានរូបរាងធំចំណាស់ចាស់រឹងណាស់ទៅហើយគឺវាមិនងាយស្រួលធ្វើទេហើយអាការហាត់ពត់លត់ដំនឹងទៀតសោតគឺត្រូវធ្វើជាប្រចាំដោយជាយើងពត់មេឃដើមការចិត្តធំនឹងអញ្ចឹងធ្វើរហូតដល់ជីវិតនោះធំផាត់ឡើងមានអាយុកាលពេញវ័យបរិបូរល្មមថារឹសរបស់គេអាចមានលទ្ធភាព ចាក់ចោះទៅក្រោមដីយ៉ាងជ្រៅអាចបឺតស្រោបយកជាតិទឹកពីក្រោមដីយកមកចិញ្ចឹមខ្លួនឯងបានហើយយើងក៏លែងហត់នឿយនឹងការស្រោចទឹកថែទាំដាក់ជីតរទៅទៀតហើយគឺពេលណងៃដែលយើងអាចរាប់ថាជាពេលដែលយើងត្រូវទៅតួបានផ្លែផ្កាដ៏ក្រអូបប្រ h ាយឈ្ងុយឆ្ងប់ការវិនិច្ឆ័យលើការដំដោះគឺជាវិធីបងកបង្កើននូវសេចក្តីសុខមួយប្រភេទស្របតាមលក្ខណ្ឌធម្មជាតិ ព្រោះអ្វីដែលយើងបានមើលឃើញរាល់ថ្ងៃគឺជាការរីកចម្រើននៃជីវិតបើទោះបីជាជីវិតរុក្ខជាតិឬជីវិតសត្វក៏ដោយឲ្យតែយើងពັດជាបានចិញ្ចឹមបីបាច់ថែរក្សាដោយក្តីស្រឡាញ់តាំងពីតូចរហូតដល់ធំគឺយើងច្បាស់ជារកឃើញនូវសេចក្តីសុខមួយជាជាមិនខាន